រដ្ឋស្រីជនជាទីមេត្រីសម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រិតបណ្ឌិតបរិនិហ៊ុនសែនបានផ្តល់អំណោយជូនគ្រួសារសម្រាប់បានកូនភ្លូ3នាក់ចំនួន2គ្រួសារទៀតនៅខេត្តបន្ទាយមានជ័យនិងខេត្តសៀមរាបប្រជាពលរដ្ឋខ្មែរ2គ្រួសារទៀតនៅខេត្តបន្ទាយមានជ័យនិងសៀមរាបសម្រាប់បានកូនភ្លូ3គ្រួសារខ្មែរដែលសម្រាប់បានកូនភ្លូ3តែងទទួលបានការយកចិត្តទុកដាក់ខ្ពស់ពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចគតិប្រិតបណ្ឌិតប៊ុនអរ៉ានីហ៊ុនសែនហើយតែងតែផ្តល់អំណោយផ្សេងៗសម្រាប់សម្រាលការលំបាកអំណោយដ៏សប្បុរសធម៌របស់សម្តេចតេជោនិងសម្តេចគតិប្រិតបណ្ឌិតសម្រាប់គ្រួសារកូនភ្លោះ3នាក់ពីគ្រួសារនេះត្រូវបានលោកសេងទៀងជំនួយការផ្ទាល់សម្តេចតេជោនាយរដ្ឋមន្ត្រីនិងភរិយានាំយកទៅជូនដល់ដៃនៅថ្ងៃអាទិត្យទី9និងថ្ងៃច័ន្ទទី10ខែកក្កដាឆ្នាំ2023អំណោយដែលនាំទៅជូននោះក្នុងមួយគ្រួសារទទួលបានថវិកា5លានរៀលអង្ករ50គីឡូក្រាមទឹកដោះគោ2កែធំស្ករស5គីឡូក្រាមសារុង2និងក្រមា2គ្រួសារដែលសម្រាប់បានកូនភ្លោះ3នេះគឺជាគ្រួសារទី399និងគ្រួសារទី400គ្រួសារទី399មានឪពុកឈ្មោះធីវថុចអាយុ36ឆ្នាំម្ដាយឈ្មោះប៊ុនវុនអាយុ37ឆ្នាំរស់នៅភូមិកក់ឃុំជប់វេរីស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យគ្រួសារនេះប្រសូតទារកភ្លោះ3ជាលើកទី4ដោយឡែកគ្រួសារទី400មានឪពុកឈ្មោះម៉ោញទុនអ៊ីអាយុ25ឆ្នាំម្ដាយឈ្មោះយៀនសុផានអាយុ21ឆ្នាំប្រសូតបានទារកភ្លោះ3មានប្រុស2នាក់ស្រីម្នាក់គ្រួសារនេះមានលំនៅឋាននៅភូមិកំប្រំឃុំខុនរៀមស្រុកបន្ទាយស្រីខេត្តសៀមរាបនៅចំពោះមុខគ្រួសារកូនភ្លោះ3ទាំង2គ្រួសារលោកសេងទៀងមានប្រសាសន៍ពំនាំនៅការផ្ដាំផ្ញើសាក់សួរសុខទុក្ខដោយសេចក្តីនឹករលឹកយ៉ាងជ្រាលជ្រៅបំផុតពីសម្តេចតេជោនិងសម្តេចគតិប្រិតបណ្ឌិតជូនដល់គ្រួសារទាំងពីរលោកបានលើកឡើងថាជានិច្ចកាលសម្តេចទាំងទ្វេតែងតែផ្ញើការនឹករលឹកចំពោះប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងទាំងអស់លោកសេងទៀងបានឲ្យដឹងផងដែរថាចាប់តាំងពីឆ្នាំ1999រហូតមកដល់បច្ចុប្បន្ននេះពលរយៈពេលជាង24ឆ្នាំកន្លងមកនេះមានគ្រួសារសម្រាប់កូនភ្លោះ3នាក់ឬ4នាក់400គ្រួសារហើយពួកគេតែងទទួលបានអំណោយឧបត្ថម្ភដល់សប្បុរសពីសម្តេចតេជោនិងសម្តេចគតិប្រិតបណ្ឌិតក្នុងការជួយទំនុកបម្រុងដល់ការលំបាកខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃជាពិសេសការចិញ្ចឹមបីបាច់កូនភ្លោះ3នាក់ត្រូវជាចៅចៅរបស់សម្តេចទាំងទ្វេលោកសេងទៀងបានគូបញ្ជាក់ដែរថាជំនួយឧបត្ថម្ភទាំងអស់នេះមិនមែនជាអំណោយរបស់រាជរដ្ឋាភិបាលអំណោយរបស់កាកបាទក្រហមកម្ពុជាឬអំណោយរបស់គណៈបកដែលបម្រើឲ្យសកម្មភាពនយោបាយនោះទេផ្ទុយទៅវិញអំណោយទាំងអស់នេះជាអំណោយទានកើតចេញពីទឹកចិត្តជ្រះថ្លាប្រកបដោយការគិតគូរខ្ពស់របស់សម្តេចតេជោនិងសម្តេចគតិប្រិតបណ្ឌិតដែលបានឆ្វេងយល់ពីការលំបាកពិតប្រាកដចំពោះប្រជាពលរដ្ឋសម្រាប់កូនភ្លោះ3ឬ4នាក់គ្រួសារកូនភ្លោះ3ទាំងពីរគ្រួសារបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនសម្តេចតេជោនិងសម្តេចគតិប្រិតបណ្ឌិតដែលជានិច្ចកាលចាត់ទុកប្រជាពលរដ្ឋខ្វះខាតគឺជាការលំបាកផ្ទាល់របស់សម្តេចទាំងទ្វេហើយតែងចាត់តំណាងរបស់សម្តេចបាននាំយកថវិកានិងសម្ភារៈដ៏មានតម្លៃបំផុតនេះចែកជូនផ្ទាល់គ្រួសារសម្រាប់បានទីរក់ភ្លោះ3នាក់ដើម្បីជួយសម្រាលការលំបាកក្នុងការចិញ្ចឹមបីបាច់ទីរក់ភ្លោះទាំង3នាក់នេះឲ្យមានជីវិតរស់នៅនិងមានអនាគតល្អដោយពលរដ្ឋដទៃទៀតក្នុងសង្គម